សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីររបាខ្សាច់ខ្សែទី2ជំពូក19ខ1ដល់ជំពូក21ខ11នៅក្នុងជំពូក19បើវចនាមានចំណងជើងថាព្រះជាម្ចាស់ឲ្យហោរារបស់ទ្រង់បន្ទោសស្ដេចយូសផាតនៅពេលដែលស្ដេចយូសផាតវិលត្រឡប់មកកាន់នគរវិញហោរារបស់ព្រះជាម្ចាស់រងចាំស្ដេចអង្គនេះដើម្បីបង្ហាញព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្នុងព្រះគម្ពីររបាខ្សាច់ខ្សែទី2ជំពូក19ខ1ដល់ខ2រីឯយូសផាតជាស្ដេចយូដាទ្រង់វិលទៅឯដំណាក់នៅក្រុងយេរូសាឡិមវិញដោយសុខសាន្តគណៈនោះយេហូវជាកូនហានានីជាអ្នកមើលឆុតក៏ចេញទៅទទួលទ្រង់ទូលថាតើគួរគប្បីឲ្យទ្រង់បានទៅជួយមនុស្សអាក្រក់ហើយស្រឡាញ់ដល់ពួកអ្នកដែលស្អប់ព្រះយេហូវ៉ាឬអីដោយព្រោះហេតុនេះបានជាមានសេចក្តីក្រៀវក្រោធចេញពីចំពោះព្រះយេហូវ៉ាមកលើទ្រង់ហើយព្រះជាម្ចាស់បានបង្រៀនដល់ស្ដេចយូសផាតនៅមេរៀន2យ៉ាងម្យ៉ាងគឺតើគួរគប្បីឲ្យទ្រង់បានទៅជួយមនុស្សអាក្រក់ហើយស្រឡាញ់ដល់ពួកអ្នកដែលស្អប់ព្រះយេហូវ៉ាឬអីព្រះជាម្ចាស់ស្រឡាញ់ដល់មនុស្សមានបាបក៏ប៉ុន្តែព្រះអង្គទ្រង់ស្អប់អំពើបាបដែលមនុស្សមានបាបបានប្រព្រឹត្តយើងត្រូវតែស្រឡាញ់មនុស្សមានបាបតែបើអ្នកនោះនៅតែប្រព្រឹត្តអំពើបាបមិនឈប់ឈរសោះនោះយើងមិនត្រូវទទួលខុសត្រូវចំពោះវាសនារបស់អ្នកនោះទៀតឡើយយើងក៏មិនត្រូវចូលរួមប្រព្រឹត្តអំពើបាបជាមួយនឹងមនុស្សមានបាបដែរម្យ៉ាងវិញទៀតព្រះជាម្ចាស់ក៏បង្រៀនដល់ស្ដេចយូសផាតពីមនុស្សដែលទ្រង់ត្រូវទទួលការបន្ទោសព្រះជាម្ចាស់បញ្ជូនហោរាយេហូវឲ្យទៅបន្ទោសដល់ស្ដេចយូសផាតស្ដេចយូសផាតទទួលពាក្យបន្ទោសពីហោរាយេហូវពីព្រោះហោរារូបនេះបានបញ្ជាក់ថាស្ដេចយូសផាតមិនត្រូវចងសម្ព័ន្ធមិត្តជាមួយនឹងសត្រូវរបស់ព្រះជាម្ចាស់នោះទេរឿងនេះគឺស្ដេចយូសផាតជ្រាបច្បាស់ណាស់ថាទ្រង់បានបំពាននៅក្រឹត្យវិន័យរបស់ព្រះជាម្ចាស់មែនក៏ប៉ុន្តែមានចំណុចខ្លះដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនសម្ដែងឲ្យបានច្បាស់លាស់នៅក្នុងករណីនេះតើស្ដេចយូសផាតគួរទទួលការបន្ទោសពីហោរាយេហូវដែរឬទេនៅក្នុងព្រះគម្ពីររ៉ូមជំពូក14ខ4ព្រះជាម្ចាស់បានសម្ដែងថាតើអ្នកជាអ្វីដែលនន្ទាបាវបំរើរបស់គេអ្នកនោះឈរឬដួលក្តីនោះស្រេចនឹងចាវាយទីតើហើយគេនឹងបានឈរមែនបិទព្រះទ្រង់អាចនឹងតាំងឲ្យឈរបានគ្រីស្ទបរិស័ទខ្លះតាំងខ្លួនធ្វើជានគរបាលខាងព្រលឹងវិញ្ញាណជំនុំជម្រះដល់កិរិយាប្រព្រឹត្តរបស់គ្រីស្ទបរិស័ទផ្សេងទៀតនៅចំណុចខ្លះខ្លះតែព្រះជាម្ចាស់មិនបានសម្ដែងឲ្យច្បាស់លាស់នៅក្នុងព្រះគម្ពីររបស់ទ្រង់នៅក្នុងករណីនេះយើងមិនត្រូវកោលទោសគ្នាទៅវិញទៅមកនោះទេបើសិនណាជាខ្ញុំធ្វើខុសព្រះជាម្ចាស់បានបន្ទោសខ្ញុំចោះបើលោកអ្នកធ្វើខុសព្រះជាម្ចាស់បន្ទោសអស់លោកអ្នកចោះបើចំណុចដែលព្រះបន្ទូលរបស់ព្រះអង្គបានសម្ដែងមកយ៉ាងច្បាស់លាស់ហើយថាយើងគួរតែដាស់តឿនគ្នាទៅវិញទៅមកឲ្យដើរតាមព្រះបន្ទូលវិញ
ក្នុងព្រះគម្ពីររបាក្សត្រខ្សែទី2ចំពុក19ខ3ប៉ុន្តែឃើញមានសេចក្តីល្អខ្លះនៅក្នុងទ្រង់ដែរដោយទ្រង់បានបំបត្តិរូបព្រះទាំងប៉ុន្មានចេញពីស្រុកទៅហើយបានតាំងព្រះទ័យស្វែងរកព្រះពិតវិញស្ដេចយូសផាតជាបាវបម្រើរបស់ព្រះជាម្ចាស់ប៉ុន្តែដោយស្ដេចអង្គនេះបានភ្ជាប់ញាតិវង្សជាមួយនឹងស្ដេចអូហាប់បានជាសេចក្តីជំនុំជម្រះពីព្រះជាម្ចាស់ត្រូវធ្លាក់មកលើគ្រួសាររបស់ស្ដេចយូសផាតអង្គនេះដូចជាធ្លាក់មកលើនគររបស់ទ្រង់ដែរនៅក្នុងព្រះគម្ពីររបាក្សត្រតែទី2ចំពុក19ខ4យូសផាតទ្រង់គង់នៅក្រុងយេរូសាឡិមហើយទ្រង់យាងចេញទៅកណ្ដាលអស់ទាំងពួកជនម្ដងទៀតគឺចាប់តាំងពីក្រុងបៀសេបារហូតដល់ស្រុកភ្នំអេប្រាអឹមនាំគេវិលមកឯព្រះយេហូវ៉ាជាព្រះនៃពួកអាយកោគេវិញបន្ទាប់ពីស្ដេចយូសផាតបានប្រព្រឹត្តនៅកំហុសនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់រួចហើយទ្រង់ក៏បានធ្វើការផ្លាស់ប្រែគំនិតនោះយ៉ាងខ្លាំងនៅក្នុងព្រះគម្ពីររបាក្សត្រខ្សែទី2ចំពុក19ខ5ដល់ខ7ទ្រង់ក៏តាំងឲ្យមានចៅក្រមនៅក្នុងស្រុកគឺក្នុងគ្រប់ទាំងទីក្រុងមានបន្ទាយរបស់ពួកយូដាទ្រង់មានបន្ទូលទៅចៅក្រមទាំងនោះថាចូលពិចារណាការដែលអ្នករាល់គ្នាធ្វើចុះបិទអ្នករាល់គ្នាមិនមែនជំនុំជម្រះឲ្យគាប់ចិត្តដល់មនុស្សទេគឺឲ្យព្រះយេហូវ៉ាបានពេញព្រះទ័យវិញហើយទ្រង់ក៏គង់នៅជាមួយនឹងអ្នករាល់គ្នាក្នុងការជំនុំជម្រះនោះដែរដូច្នេះចូលឲ្យអ្នករាល់គ្នាមានសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាចុះចូលប្រយ័ត្នហើយសម្រាប់ការនោះទៅបិទគ្មានសេចក្តីទុច្ចរិតណានៅនឹងព្រះយេហូវ៉ាជាព្រះនៃយើងរាល់គ្នាឡើយក៏គ្មានសេចក្តីលំអៀងទៅខាងអ្នកណាឬស៊ីសំណុកផងស្ដេចយូសផាតបង្គាប់ដល់ចៅក្រមដែលបម្រើរាជក្នុងក្រសួងយុតិធ្ធឲ្យកាត់ទោសដោយយុតិធ្ធពីព្រោះចៅក្រមទាំងនោះត្រូវទទួលខុសត្រូវចំពោះព្រះជាម្ចាស់ដែលផ្ទាល់ចៅក្រមដែលបំពេញតួនាទីនៅក្នុងក្រសួងយុតិធ្ធគ្រប់ប្រទេសត្រូវតែឆ្លើយដោះសារនៅចំពោះព្រះជាម្ចាស់ដែលផ្ទាល់បើចៅក្រមកាត់ទោសដោយអយុត្តិធម៌យកសំណោកមកធ្វើជាត្រីមុខព្រះជាម្ចាស់នឹងជំនុំជម្រះដល់នគរនោះជាក់ជាមិនខានទេនៅក្នុងព្រះគម្ពីររបាក្សត្រខ្សែទី2ចំពុក19ខ8ដល់ខ9មួយទៀតយូសផាតទ្រង់តាំងឲ្យមានពួកលេវីពួកសង្ឃនិងពួកអ្នកដែលជាកំពូលលើវង្សានុវង្សនៃសាសន៍អ៊ីស្រាអែលនៅក្រុងយេរូសាឡិមសម្រាប់ការវិនិច្ឆ័យនៃព្រះយេហូវ៉ានិងការកាត់រឿងក្តីរួចគេត្រឡប់មកនៅក្រុងយេរូសាឡិមវិញទ្រង់ក៏បង្គាប់គេថាគឺយ៉ាងនោះតែអ្នករាល់គ្នាត្រូវសម្រេចការងារដោយសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាយ៉ាងទៀងទាត់ហើយដោយចិត្តស្មោះត្រង់ស្ដេចយូសផាតរៀបចំនគររបស់ទ្រង់ដោយយកព្រះបន្ទូលរបស់ព្រះជាម្ចាស់មកធ្វើជាគោលយើងពិចារណាអំពីសត្រូវចូលមកលុកលុយនគរនៅក្នុងព្រះគម្ពីររបាក្សត្រខ្សែទី2ចំពុក20ខ1ដល់ខ3ហើយនោះមកពួកកូនចៅម៉ូអាប់និងពួកកូនចៅអាម៉ូនព្រមទាំងពួកម៉ាអូនខ្លះក៏លើកគ្នាមកបាំងនឹងយូសផាតមានគេមកទូលដល់យូសផាតថាមានកងទ័ពយ៉ាងសន្ធឹកមកទាស់នឹងទ្រង់គេមកពីស្រុកសេរីខាងនីសមុទ្រមើលគេមកដល់ហាសាសូនតាម៉ាហើយបើកពងក្រចកនោះគឺជាស្រុកអេនគីឌីបិទពងក្រចកយូសផាតទ្រង់ក៏ភ័យខ្លាចហើយតាំងព្រះទ័យស្វែងរកព្រះយេហូវ៉ាទ្រង់ប្រកាសប្រាប់ឲ្យមានការតមអត់នៅពេញក្នុងស្រុកយូដាស្ដេចយូសផាតមានកិរិយាប្រព្រឹត្តមិនខុសពីមនុស្សធម្មតាទេគឺទ្រង់មានព្រះទ័យភ័យខ្លាចពេលដែលប្រឈមមុខជាមួយនឹងកងទ័ពជាច្រើនដែលមកលុកលុយនគររបស់ទ្រង់ប
ន្តែស្ដេចអង្គនេះមានលក្ខណៈខុសពីស្ដេចជាច្រើនអង្គផ្សេងទៀតត្រង់ថាពេលដែលជួបប្រទះជាមួយនឹងសង្គ្រាមទ្រង់បានហៅបណ្ដាជននៅក្នុងនគរទាំងមូលឲ្យមកអធិស្ឋាននិងធ្វើការតមដើម្បីស្វែងរកព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីររបាក្សខ្សែទី2ចំពុក20ខ4ដល់ខ5ហើយពួកយូដាក៏មូលគ្នាមករកទីពឹងដល់ព្រះយេហូវ៉ាគឺគេចេញពីអស់ទាំងទីក្រុងរបស់ស្រុកយូដាមកតាមបីស្វះស្វែងរកព្រះរីឯយូសផាតទ្រង់ឈរនៅក្នុងព្រះវិហារនៃព្រះយេហូវ៉ាចំមុខទីលានថ្មីនៅកណ្ដាលជំនុំពួកយូដានិងពួកក្រុងយេរូសាឡិមទូលថាយើងនឹងបន្តពិចារណាអំពីសេចក្តីអធិស្ឋានរបស់ស្ដេចយូសផាតនៅក្នុងព្រះគម្ពីររបាក្សខ្សែទី2ចំពុក20ខ6ដល់ខ7អោព្រះយេហូវ៉ាជាព្រះនៃពួកអាយកោយើងខ្ញុំរាល់គ្នាអើយតើទ្រង់មិនមែនជាព្រះនៅស្ថានសួគ៌ទេឬអីតើទ្រង់មិនគ្រប់គ្រងលើអស់ទាំងនគររបស់សាសន៍ដទៃទេឬអីហើយនៅព្រះហស្តទ្រង់នោះក៏មានព្រះចេស្តានិងអធិរតែដល់ម្លេះបានជាគ្មានអ្នកណាអាចនឹងទប់ទល់នឹងទ្រង់បានឡើយអោព្រះនៃយើងខ្ញុំរាល់គ្នាអើយតើទ្រង់មិនបានបណ្ដេញពួកអ្នកស្រុកនេះពីមុខពួកអ៊ីស្រាអែលជារៀសទ្រង់ចេញហើយប្រទានដល់ពូជពង្សរបស់លោកអាប់រ៉ាហាំជាមិត្តសម្លាញ់ទ្រង់ជាដរាបតទៅទេឬអីតាជាសភាតជឿថាព្រះជាម្ចាស់ធ្វើការអស្ចារ្យជាច្រើននៅក្នុងគ្រាកន្លងមកទ្រង់ជឿថាសេចក្តីសន្យារបស់ព្រះជាម្ចាស់នៅមានប្រសិទ្ធភាពនៅឡើយទេដូច្នេះហើយបានជាទ្រង់បញ្ចប់សេចក្តីអធិស្ឋានរបស់ទ្រង់ថានៅក្នុងព្រះគម្ពីររបាក្សខ្សែទី2ចំពុក20ខ12ដល់ខ13អោព្រះនៃយើងខ្ញុំរាល់គ្នាអើយសូមទ្រង់កាត់ទោសដល់គេពីព្រោះយើងខ្ញុំរាល់គ្នាគ្មានកម្លាំងនិងទប់ទល់ចំពោះពួកទាំងធំដែលមកទាស់នឹងយើងរាល់គ្នានេះបានទីយើងខ្ញុំក៏មិនដឹងធ្វើដូចម្តេចដែរប៉ុន្តែអ្នកយើងខ្ញុំទន្ទឹងមើលតែទ្រង់ទីពួកយូដាទាំងអស់គ្នាក៏ឈរនៅចំពោះព្រះយេហូវ៉ាមានទាំងកូនតូចៗនិងប្រពន្ធហើយក្មេងៗនៅជាមួយផងស្ដេចយូសផាតបានផ្ទេរអស់ទាំងទុកព្រួយទាំងអំបានម៉ានផ្វាយដាច់ដល់ព្រះជាម្ចាស់យើងពិចារណាជាបន្ថែមអំពីព្រះជាម្ចាស់ឆ្លើយតបនឹងសេចក្តីអធិស្ឋាននៅក្នុងព្រះគម្ពីររបាក្សខ្សែទី2ចំពុក20ខ14គ្រានោះយ៉ាហាស៊ីលជាកូនសាការីដែលជាកូនបេណាយាបេណាយាជាកូនយីអែលជាអែលជាកូនម៉ាថានីដែលជាពួកលេវីខាងពួកកូនចៅអេសាបលោកនៅកណ្ដាលពួកជំនុំហើយព្រះវិញ្ញាណនៃព្រះយេហូវ៉ាក៏មកសន្ធិដ្ឋលើលោកនៅក្នុងខខាងលើយើងឃើញមានបញ្ជីពងសាវតាមួយឈុតថែមទៀតដែលបញ្ជីពងសាវតានេះមានសារៈប្រយោជន៍ខ្លាំងណាស់នៅក្នុងព្រះគម្ពីរតើលោកអ្នកដឹងថាជីលួតជីលារបស់លោកមានឈ្មោះអីដែរឬទេចំពោះរូបខ្ញុំផ្ទាល់ខ្ញុំមិនបានស្គាល់ដល់អស់លោកនោះទេនៅក្នុងព្រះគម្ពីរមានចែងអំពីបញ្ជីពងសាវតាយ៉ាងច្បាស់លាស់សូមឲ្យយើងបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមរយៈហោរាយ៉ាហាស៊ីលដែលជាអ្នកនាំព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីររបាក្សខ្សែទី2ជំពូក20ខ15រួចលោកពោលថាអោពួកយូដាទាំងអស់គ្នានិងពួកអ្នកនៅក្រុងយេរូសាឡិមព្រមទាំងព្រះករុណាយូសផាតអើយចូលស្ដាប់ចុះព្រះយេហូវ៉ាទ្រង់មានបន្ទូលមកអ្នករាល់គ្នាដូច្នេះថាកុំឲ្យភ័យខ្លាចអ្វីឡើយក៏កុំឲ្យស្រយុតចិត្តដោយព្រោះពួកធំទាំងម្លេះនេះដែរត្បិតចម្បាំងនេះមិនមែនស្រេចនៅអ្នករាល់គ្នាទេគឺស្រេចនៅព្រះវិញ
ចំពោះរូបខ្ញុំផ្ទាល់ខ្ញុំត្រូវរំលឹកខ្លួនឯងអំពីព្រះបន្ទូលដែលសម្ដែងនៅក្នុងខខាងលើនេះជួនកាលខ្លួនខ្ញុំខ្លួនឯងថាកិច្ចការបម្រើព្រះដែលខ្ញុំកំពុងតែធ្វើសប្ដងៃគឺជាកិច្ចការរបស់ខ្ញុំខ្ញុំខំលីសំពីបន្ទុកតាមបានមកនោះដោយស្មារតីរបស់ខ្ញុំផ្ទាល់ដូច្នេះហើយបានជាខ្ញុំត្រូវជួបទុក្ខលំបាកមិនចេះចប់មិនចេះហើយនៅទីនេះយើងត្រូវទទួលស្គាល់ថាការបម្រើដល់ព្រះជាម្ចាស់មិនមែនជាកិច្ចការរបស់យើងទេក៏ប៉ុន្តែគឺជាព្រះរាជកិច្ចរបស់ព្រះជាម្ចាស់ព្រះបាទយូសផាតបានផ្ទេរបន្ទុកទាំងអម្បាមានដាច់ដល់ព្រះជាម្ចាស់បញ្ហាដែលខ្ញុំមានសពថ្ងៃគឺខ្ញុំចេះតែយកបញ្ហាទាំងនោះទៅលាតត្រដាងនៅចំពោះព្រះជាម្ចាស់ដែរក៏ប៉ុន្តែបន្ទាប់ពីខ្ញុំបានទូលថ្វាយដល់ព្រះជាម្ចាស់ថាទូលបង្គំអធិស្ឋានថ្វាយការទាំងអស់នេះដោយនៅព្រះនាមព្រះអង្គម្ចាស់យេស៊ូវនៅពេលនោះគឺខ្ញុំខ្ចប់របស់ទាំងនោះដាក់នៅលើស្មាហើយក៏នៅតែបន្តស្ពាយទៅមុខទៀតធ្វើឲ្យខ្ញុំពេលខ្លះជួបនឹងការលំបាកបន្ថែមទៀតក៏ប៉ុន្តែព្រះបន្ទូលដែលព្រះយេហូវ៉ាមានបន្ទូលដល់ស្ដេចយូសផាតគឺកុំឲ្យភ័យខ្លាចអ្វីឡើយបិទចំបាំងនេះមិនមែនស្រេចនៅអ្នករាល់គ្នាទេគឺស្រេចនៅព្រះវិញយើងគ្រប់គ្នាជាកូនរបស់ព្រះជាម្ចាស់យើងត្រូវតែចេះផ្ទេរបន្ទុកទាំងនោះថ្វាយដល់ព្រះជាម្ចាស់ដូចដែលស្ដេចយូសផាតបានធ្វើដែរនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ចំពុក20ខ20ស្អែកឡើងគេក្រោកពីព្រលឹមស្រាងចេញទៅឯទីរហោស្ថានធូអាកំពុងដែលគេចេញទៅនោះយូសផាតទ្រង់ឈរមានបន្ទូលថាពួកយូដានិងពួកអ្នកនៅក្រុងយេរូសាឡឹមអើយចូលស្ដាប់ជាងចោះចូលឲ្យមានសេចក្តីជំនឿជឿដល់ព្រះយេហូវ៉ាជាព្រះនៃអ្នករាល់គ្នាទើបអ្នករាល់គ្នានឹងបានខ្ជាប់ខ្ជួនចូលជឿតាមពួកហោរារបស់ទ្រង់ទើបអ្នករាល់គ្នានឹងប្រកបដោយសេចក្តីចម្រើននៅពេលដែលកងទ័ពកំពុងដើរទៅរកសត្រូវស្ដេចយូសផាតជំរុញទឹកចិត្តពលទាហានឲ្យជឿទុកចិត្តលើព្រះជាម្ចាស់បច្ចុប្បន្ននេះព្រះជាម្ចាស់កំពុងតែមានបន្ទូលមកកាន់យើងដែលជាកូនរបស់ព្រះអង្គដែរថាចូលជឿយើងចោះចូលសម្រាកលើយើងចោះចូលទុកចិត្តដល់ពាក្យដែលយើងសន្យាជាមួយនឹងឯងចោះសូមកុំជឿទុកចិត្តលើពាក្យសម្ដីរបស់មនុស្សខាងពេកទោះបីគេមានសញ្ញាបត្របណ្ឌិត8ជាន់ក៏ដោយយើងត្រូវជឿទុកចិត្តលើព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់វិញបិទព្រះជាម្ចាស់បានមានបន្ទូលថាចូលឲ្យមានសេចក្តីជំនឿជឿដល់ព្រះយេហូវ៉ាជាព្រះនៃអ្នករាល់គ្នាទើបអ្នករាល់គ្នានឹងបានខ្ជាប់ខ្ជួនចូលជឿតាមពួកហោរារបស់ទ្រង់ទើបអ្នករាល់គ្នានឹងប្រកបដោយសេចក្តីចម្រើននៅក្នុងព្រះគម្ពីររបាខ្សត្រតែទី2ចំពុក20ខ21រួចកាលទ្រង់បានពិគ្រោះនឹងបណ្ដាជនហើយនោះទ្រង់ក៏តម្រូវឲ្យមានពួកអ្នកដែលត្រូវច្រៀងថ្វាយព្រះយេហូវ៉ាហើយពោលសរសើរដោយស្លៀកពាក់ជាប្រដាប់បរិសុទ្ធក្នុងកាលដែលគេនាំមុខពួកទ័ពចេញទៅដោយពោលថាចូលអរព្រះគុណដល់ព្រះយេហូវ៉ាចុះបិទសេចក្តីសប្បុរសទ្រង់នៅជាប់អស់កាលជានិច្ចស្ដេចយូសផាតរៀបកងទ័ពដើម្បីចូលទៅក្នុងសមរភូមិខុសពីមេទ័ពដតីផ្សេងទៀតនៅលើលោកនេះពេលធ្វើសង្គ្រាមគេរៀបចំអាវុធយុទ្ធភណ្ឌគ្រប់បែបយ៉ាងមានទាំងគ្រាប់បែកបរមាណូផងដែរចម្លែកតែស្ដេចយូសផាតនៅពេលនេះវិញគឺរៀបកងទ័ពរបស់ទ្រង់ដោយក្រុមចម្រៀងនិងក្រុមប្រគំតន្ត្រីសរសើរដល់ព្រះជាម្ចាស់ថាបិទសេចក្តីសប្បុរសរបស់ទ្រង់ស្ថិតស្ថេរនៅអស់កាលជានិច្ចនៅក្នុងជំពូក20ជាជំពូកដែលធ្វើឲ្យយើងមានសេចក្តីរំភើបចិត្តយ៉ាងខ្លាំងតើព្រះជាម្ចាស់ធ្វើយ៉ាងណាដែរដើម្បីជួយដល់ស្ដេចយូសផាតព្រះជាម្ចាស់បានប្រទានឲ្យស្ដេចយូសផាតមានជ័យជំនះ
ពីព្រោះសមរភូមិនេះមិនមែនជារបស់ព្រះបាទយូសផាទេក៏ប៉ុន្តែជារបស់ព្រះជាម្ចាស់វិញព្រះអង្គបានយកជ័យជំនះលើសមរភូមិសម្រាប់ព្រះនាមបរិសុទ្ធនេះនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ចំពុក20ខ26នៅថ្ងៃទី4គេប្រជុំគ្នានៅច្រកភ្នំបេរាកាគឺដោយព្រោះនៅទីនោះគេបានសូមឲ្យព្រះយេហូវ៉ាបានព្រះពរបានជាគេហៅទីនោះថាច្រកភ្នំបេរាកាដរាបដល់សប្តាហ៍នេះបេរាកាប្រែថាកន្លែងប្រទានពរដល់ព្រះជាម្ចាស់ឬជាកន្លែងសរសើរដល់ព្រះនាមព្រះជាម្ចាស់វិហារខ្លះដាក់ឈ្មោះថាក្រុមជំនុំបេរាកាក្រុមជំនុំបេរាកាគឺជាក្រុមជំនុំដែលថ្វាយព្រះពរដល់ព្រះជាម្ចាស់ក្រុមជំនុំគ្រប់ក្រុមគួរតែជាទីដែលថ្វាយព្រះពរនិងជាទីដែលសរសើរដំកើងដល់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ចំពុក20ខ27ដល់ខ30រួចមកពួកយូដានិងអស់ពួកអ្នកនៅក្រុងយេរូសាឡឹមទាំងអស់គ្នាមានទាំងយូសផាតយាងនាំមកគេក៏វិលត្រឡប់ទៅឯក្រុងយេរូសាឡឹមវិញដោយអំណរពីព្រោះព្រះយេហូវ៉ាទ្រង់បានបណ្ដាលឲ្យគេមានសេចក្តីរីករាយសប្បាយពីដំណើរពួកខ្មាំងសត្រូវរបស់គេគេក៏ចូលទៅក្នុងព្រះវិហារនៃព្រះយេហូវ៉ានៅក្រុងយេរូសាឡឹមដោយលេងពិណសុងហើយផ្លុំត្រែផងកាលពួកនគរដែលនៅអស់ទាំងស្រុកបានឮថាព្រះយេហូវ៉ាទ្រង់ច្បាំងនឹងពួកខ្មាំងសត្រូវរបស់អ៊ីស្រាអែលដូច្នោះនោះគេក៏កើតមានសេចក្តីស្ញែងខ្លាចដល់ព្រះទាំងអស់គ្នាដូច្នេះនគររបស់យូសផាតបានសុខសាន្តពីព្រោះព្រះនៃទ្រង់បានប្រោះប្រទានឲ្យទ្រង់មានសេចក្តីស្រាក់ស្រាន្តនៅព័ទ្ធជុំវិញព្រះជាម្ចាស់ជាអង្គដែលប្រទានឲ្យនគរនីមួយៗមានសេចក្តីសុខសាន្តត្រាននិងសេចក្តីសម្បូររុងរឿងនគរយើងគួររៀនអំពីសេចក្តីពិតនេះសេចក្តីសុខសាន្តត្រានរបស់នគរមិនមែនស្ថិតនៅលើការចងសម្ព័ន្ធមិត្តជាមួយនឹងប្រទេសណាឬក៏ការចោះកិច្ចព្រមព្រៀងជាមួយនឹងគណបកណាមួយឬក៏ត្រូវធ្វើសង្គ្រាមណាមួយនោះទេនៅលើសកលលោកយើងនេះធ្លាប់មានសង្គ្រាមធំធំពីរកន្លងមកហើយតើបានសុខសាន្តដែរឬទេមុននឹងសង្គ្រាមក៏ពិភពលោកគ្មានសេចក្តីសុខសាន្តក្រោយសង្គ្រាមក៏នៅតែមិនទាន់មានសេចក្តីសុខសាន្តទៀតតើមកពីហេតុអីពីព្រោះមនុស្សលោកមិនបានស្រែកហៅព្រះជាម្ចាស់គឺពិភពលោកនេះមិនមានសេចក្តីសុខសាន្តទេដរាបណាប្រជាពលរដ្ឋនៅក្នុងពិភពលោកទាំងមូលមិនព្រមជឿលើព្រះជាម្ចាស់ដែលជាក្សត្រនៃសន្តិភាពហេតុនេះហើយបានជាពិភពលោកសព្វថ្ងៃចេះតែមានកក្រើករំពើកដោយសង្គ្រាមនិងដោយគ្រោះកលយុគផ្សេងៗទៀតនៅក្នុងជំពូក20បញ្ចប់ដោយរឿងដែលស្ដេចយូសផាតចងសម្ព័ន្ធមិត្តជាមួយនឹងបុត្រាមួយរូបរបស់ស្ដេចអហាប់នៅក្នុងការធ្វើជំនួញព្រះជាម្ចាស់មិនបានប្រទានពរដល់ស្ដេចយូសផាតដែលចងសម្ព័ន្ធមិត្តជាមួយនឹងអ្នកមិនជឿឡើយព្រះបាទយូសផាតជាស្ដេចដែលស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ក្នុងពេលទ្រង់សោយរាជលើនគររបស់ទ្រង់ក៏ប៉ុន្តែទោះបីជាស្ដេចអង្គនេះមានកិរិយាប្រព្រឹត្តល្អយ៉ាងនោះក៏ដោយក៏ស្ដេចអង្គនេះចេះធ្វើខុសដូចជាមនុស្សដទៃទៀតដែរព្រះគម្ពីររបាខ្សត្រខ្សែទី2ចំពុក20ខ33ប៉ុន្តែมันបានបំបត្តិអស់ទាំងទីខ្ពស់ចេញឡើយហើយពួកបណ្ដាជនក៏មិនទាន់បានតាំងចិត្តដល់ព្រះនៃពួកអាយកោគេនៅឡើយដែរការថ្វាយបង្គំរូបព្រះនាំមកនៅសេចក្តីហិនវិនាសដល់នគរទាំងមូលឥឡូវនេះយើងឈានចូលដល់ជំពូក21នៃព្រះគម្ពីររបាខ្សត្រខ្សែទី2បើវចនាមានចំណងជើងថាការធ្លាក់ចូលទៅក្នុងអំពើបាបក្រោយប្រះចាកពីសេចក្តីពិតពេលនេះយើងឈានចូលដល់វគ្គមួយទៀតដែលសម្ដែងអំពីភាពស្មុគស្មាញនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់
ហេតុអីបានជាព្រះបន្ទូលរបស់ព្រះជាម្ចាស់មើលទៅហាក់ដូចជាមានសភាពស្មុគស្មាញអំពើបាបដែលធ្វើឲ្យព្រះបន្ទូលរបស់ព្រះមើលទៅហាក់ដូចជាមានភាពស្មុគស្មាញអំពើបាបមានភាពស្មុគស្មាញនិងអាចមានភាពវិជ្ជវេខ្លាំងណាស់អំពើបាបមានភាពកង្កកង្កច្រើនបែបច្រើនយ៉ាងអំពើបាបខ្លះល្អជាទីគាប់ភ្នែកអំពើបាបខ្លះល្អជាទីគាប់ដល់សេចក្តីប៉ងប្រាថ្នានៃចិត្តរបស់យើងក៏ប៉ុន្តែអំពើបាបខ្លះមានលក្ខណៈទន់ភ្លន់ល្អប្រសើរគួរឲ្យរំភើបញាប់ញ័រដែរអំពើបាបខ្លះមានលក្ខណៈខូចខើចំតែម្ដងផ្ទុយទៅវិញអំពើបាបគឺមានភាពស្មុគស្មាញណាស់ស្ដេចយូរ៉ាមជាបុត្រារបស់ស្ដេចយូសផាតបានប្រព្រឹត្តអំពើបាបដែលមានលក្ខណៈស្មុគស្មាញយ៉ាងខ្លាំងដោយស្ដេចអង្គនេះឡើងគ្រងរាជ្យបន្ទាប់ពីព្រះបាទយូសផាតចូលទីវង្គតយើងពិចារណាអំពីរាជឧបទ្រពរបស់ព្រះបាទយូរ៉ាមនៅក្នុងព្រះគម្ពីររបាក្សត្រខ្សែទី2ជំពូក21ខ1ឯយូសផាតទ្រង់ផ្ទំលក់ទៅជាមួយនឹងពួកអាយកោទ្រង់គេបញ្ចុះសពនៅជាមួយនឹងពួកអាយកោទ្រង់នៅក្នុងក្រុងដាវីតរួចយូរ៉ាមជាព្រះរាជបុត្រាក៏ឡើងសោយរាជជំនួសព្រះបិតាស្ដេចយូរ៉ាមត្រូវជាបុត្រាមួយអង្គរបស់យូសផាតទ្រង់រៀបការជាមួយនឹងព្រះនាងអូថាលីយ៉ាដែលត្រូវជាបុត្រីរបស់ស្ដេចអូហាប់និងនាងយេសេបិលស្ដេចយូរ៉ាមរៀនធ្វើអ្វីៗទាំងអស់ពីមាតាបិតាក្មេកគឺស្ដេចអូហាប់និងនាងយេសេបិលស្ដេចអង្គនេះក៏ជាសិស្សដ៏ល្អបំផុតក្នុងការធ្វើអាក្រក់ត្រាប់តាមស្ដេចអូហាប់និងនាងយេសេបិលជាគ្រូដែរនៅក្នុងព្រះគម្ពីររបាខ្សាច់ខ្សែទី2ជំពូក21ខ2ដល់ខ4យូរ៉ាមមានកនិថាជាបុត្រារបស់យូសផាតគឺអូសារ៉ាយេហ៊ីអែលសាការីអូសារ៉ាមីកែលនិងសេផាធានេះសុទ្ធតែជាបុត្រារបស់យូសផាតស្ដេចសាសអ៊ីស្រាអែលព្រះបិតាទ្រង់ក៏ចែករបស់ទ្រព្យជាច្រើនដល់បុត្រទាំងនោះគឺប្រាក់មាសនិងរបស់មានតម្លៃព្រមទាំងទីក្រុងមានបន្ទាយនៅស្រុកយូដាផងតែត្រង់ឯរាជនោះបានប្រទានដល់យូរ៉ាមវិញពីព្រោះទ្រង់ជាព្រះរាជបុត្រច្បងការយូរ៉ាមបានឡើងគ្រប់គ្រងរាជរបស់ព្រះបិតាហើយមានអំណាចចម្រើនឡើងនោះទ្រង់ក៏សម្លាប់កនិថាទាំងប៉ុន្មានដោយដើរទៅព្រមទាំងពួកដែលជាប្រធានក្នុងសាសន៍អ៊ីស្រាអែលជាច្រើនដែរបន្ទាប់ពីឡើងគ្រងរាជស្ដេចអង្គនេះសម្លាប់មនុស្សយ៉ាងរង្គាលរួមទាំងបងប្អូនស្រីប្រុសនិងពួកព្រះរាជវង្សទាំងអមានមានផងដែរហេតុអីបានជាស្ដេចអង្គនេះមានព្រះទ័យខូចខើខ្លាំងដល់ម្ល៉េះនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក21ខ6ទ្រង់បានដើរតាមផ្លូវរបស់ពួកស្ដេចអ៊ីស្រាអែលគឺបានប្រព្រឹត្តដូចជាវង្សារបស់អូហាប់ដែរត្បិតទ្រង់បានយកបុត្រីរបស់អូហាប់ធ្វើជាភរិយាទ្រង់ក៏ប្រព្រឹត្តអំពើដល់លាមកអាក្រក់នៅព្រះនេត្រនៃព្រះយេហូវ៉ាលទ្ធផលនៃការរៀបអាពាហ៍ពិពាហ៍រវាងអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូនិងអ្នកមិនជឿដល់ព្រះអង្គម្ចាស់យេស៊ូគឺទទួលបានលទ្ធផលជាទីគាប់ចិត្តបែបនេះឯងនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក21ខ7ប៉ុន្តែព្រះយេហូវ៉ាទ្រង់មិនសពព្រះហឫទ័យនិងបំផ្លាញពួកវង្សរបស់ដាវីតទេដោយព្រោះសេចក្តីសញ្ញាដែលទ្រង់បានតាំងនឹងដាវីតហើយដោយព្រោះបានសន្យានឹងទ្រង់ថានឹងប្រោសប្រទានចង្គៀងមួយដល់ទ្រង់និងពួកកូនចៅទ្រង់ជាដរាបទៅស្ដេចយូរ៉ាមមានគំនិតអាក្រក់មហាលាមកជួចជាតិនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់
និងនៅចំពោះភ្នែករបស់មនុស្សជាតិបើព្រះជាម្ចាស់ធ្វើឲ្យស្ដេចនេះស្លាប់ផុតពូជទើបសមនឹងកំហុសដ៏ធំរបស់ទ្រង់ក៏ប៉ុន្តែព្រះជាម្ចាស់ទ្រង់មានព្រះទ័យស្មោះត្រង់ចំពោះសេចក្តីដែលទ្រង់បានសន្យាជាមួយនឹងដាវីតណាស់ទ្រង់មិនធ្វើឲ្យជំនួសវង្សរបស់ព្រះបាទដាវីតត្រូវរលាយសាបសូន្យទេត្បិតព្រះអង្គបានធ្វើកិច្ចសន្យានេះជាមួយនឹងព្រះបាទដាវីតរួចហើយថាពូជពង្សរបស់ដាវីតនឹងត្រូវមានអ្នកគ្រប់គ្រងផែនដីនេះជានិច្ចនិរន្តរ៍វិញប៉ុន្តែទោះបីជាព្រះជាម្ចាស់មិនរំលាយជំនួសវង្សព្រះបាទដាវីតឲ្យដាច់សោះតែម្ដងក៏ដោយក៏ព្រះអង្គត្រូវជំនុំជម្រះដល់ស្ដេចយូរ៉ាមជាស្ដេចដែលខូចអាក្រក់នេះនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក21ខ8ដល់ខ10នៅក្នុងរាជយូរ៉ាមនោះសាសអេដមបានបះបោដកខ្លួនពីអំណាចសាសយូដាចេញហើយគេក៏តាំងឲ្យមានស្ដេចគ្រប់គ្រងលើខ្លួនវិញនោះទ្រង់យាងឆ្លងទៅឯគេមានទាំងពួកមេទ័ពនិងរទេះចម្បាំងទាំងប៉ុន្មានរបស់ទ្រង់ផងទ្រង់ក្រោកឡើងទាំងយប់ទៅវាយពលទ័ពនិងពួកមេរទេះចម្បាំងរបស់សាសអេដមដែលមកឡោមព័ទ្ធទ្រង់នោះប៉ុន្តែសាសអេដមបានបះបោដកខ្លួនពីអំណាចសាសយូដាដរាបដល់សប្ដថ្ងៃនេះគ្រានោះពួកក្រុងលិបណាក៏បះបោដកខ្លួនពីក្រោមអំណាចទ្រង់ដែរពីព្រោះទ្រង់បានបោះបង់ចោលព្រះយេហូវ៉ាជាព្រះនៃពួកអាយុកោទ្រង់សេចក្តីជំនុំជម្រះនេះកើតឡើងដោយព្រះហស្ថរបស់ព្រះជាម្ចាស់ផ្ទាល់ស្ដេចយូរ៉ាមមិនអាចសាងនគរឲ្យមានសេចក្តីសុខសាន្តបានទេពីព្រោះស្ដេចអង្គនេះបានបោះបង់ចោលព្រះជាម្ចាស់ជាព្រះនៃពួកអាយុកោរបស់ទ្រង់សេចក្តីពិតខាងលើជាមេរៀនសម្រាប់យើងជាមនុស្សលោកដែលកំពុងតែរស់នៅលើផែនដីរបស់ព្រះជាម្ចាស់នៅលើសកលលោកនេះមានគ្រូបង្រៀនព្រះគម្ពីរខ្លះអះអាងថាព្រះជាម្ចាស់មិនដែលជំនុំជម្រះអំពើបាបទេគេនិយាយយ៉ាងដូច្នោះពីព្រោះគេមិនជឿលើព្រះបន្ទូលរបស់ព្រះឡើយចំពោះខ្ញុំវិញខ្ញុំជឿពិតប្រាកដថាព្រះជាម្ចាស់ជំនុំជម្រះដល់អំពើបាបរបស់មនុស្សលោកនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គមានភ័ស្តុតាងច្រើនណាស់ដែលសម្ដែងអំពីហេតុការណ៍ដែលព្រះអង្គជំនុំជម្រះចំពោះអំពើបាបមនុស្សលោកព្រះជាម្ចាស់ទ្រង់ពិតជាជំនុំជម្រះអំពើបាបដល់ជនមួយពួកធំនៅក្នុងព្រះគម្ពីរមែនហើយព្រះជាម្ចាស់នឹងជំនុំជម្រះអំពើបាបដែលមាននៅក្នុងជីវិតរបស់យើងជាពិតប្រាកដដែរនៅក្នុងព្រះគម្ពីររបាខ្សត្រខ្សែទី1ជំពូក21ខ11មួយទៀតទ្រង់ក៏ធ្វើទីខ្ពស់នៅភ្នំស្រុកយូដាទាំងប៉ុន្មានក៏បានបណ្ដាលឲ្យពួកក្រុងយេរូសាឡិមផិតព្រះព្រមទាំងប្រទៀងនាំពួកយូដាឲ្យវង្វេងដែរស្ដេចយូរ៉ាមបង្ខំឲ្យពលរដ្ឋសាសយូដាត្រឡប់ទៅថ្វាយបង្គំរូបព្រះវិញការស្ដេចយូសផាតគ្រប់គ្រងស្រុកយូដាស្ដេចអង្គនេះបានរំលាយការថ្វាយបង្គំរូបព្រះគ្រប់ប្រភេទអស់ពីទឹកដីនៅក្នុងនគរឥឡូវបុត្រារបស់ទ្រង់គឺស្ដេចយូរ៉ាមនាំគ្នាបង្កើតការថ្វាយបង្គំរូបព្រះឲ្យមាននៅក្នុងព្រះនគរវិញតើវាសនានគរយូដានឹងคล้ายទៅជាយ៉ាងណាបើមានរូបព្រះសម្បូរយ៉ាងជោជន់បែបនេះព្រះជាម្ចាស់មិនដែលប្រទានពរដល់នគរណាដែលថ្វាយបង្គំរូបព្រះនោះទេករណីដែលព្រះអង្គម្ចាស់ជំនុំជម្រះដល់នគរយូដានៅពេលនេះគឺជាឧទាហរណ៍ស្រាប់បាទអស់លោកអ្នកយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីររបាខ្សត្រខ្សែទី2ត្រឹមតែប៉ុណ្ណេះសិនទម្រាំយើងជួបគ្នាលើកក្រោយសូមព្រះនៃសេចក្តីមេត្តាករុណាបានប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធី
ធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាក់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40. លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួម comment នៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និង tag ដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ